បាទវេលាម៉ោង2:30នេះបងឡោះម៉ោង4:30នាទីចាចន្លោះម៉ោងហ្នឹងគឺក្រៅពីយើងទទួលទានអាហារថ្ងៃត្រង់នោះគឺយើងសម្រាប់ប្រហែលជាមួយសេឡេតទៅចាក្រោកម្លាំងចាស់ស្នាជាមួយនឹងកម្មវិធីរបស់យើងតែម្ដងចាបាទជាកាប៉ុណ្ណាដែលកម្មវិធីរបស់យើងទទួលបាននៅការគ្រប់គ្រងពីពុកម៉ែបងប្អូនហើយទទួលបាននៅការគ្រប់គ្រងពីបណ្ដាក្រុមហ៊ុនដែលបានចូលរួមឧបត្ថម្ភធំនឹងសហការណ៍ធំជាច្រើនចាបាទអញ្ចឹងដំបូងនេះមុននឹង
limited one production, the capra product could try. Nasa Prochum dot home to lead them better or group by the car group grown and mean pass of a peep. Some rubber chunks the castle lava and don't die, the caps upside and people has some gum, chop your jaw, but it hand, chop so happy ban la. Sapachumi at the two natural Roman hot dog by Roynet, the minty tongue of Rung Chaplet Sabi Compuji. For a minimum time, some that told it to resap. Sound hogs of mui, but a motor hogs of bram by the sams of bay. Slabby cheat, more than a peep cheat. Serabung, some come back ball. ចំណែកខ្ញុំសូមថ្លែងអំណរគុណដល់ Power App ជាភេសជ្ជៈដែលចូលរំដាប់អ្នកពិភពលោកនិងមានលក់នៅលើទីផ្សារជាង150សម្មួយប្រទេស The classic night, the classic night គឺជាក្លឹបកំសាន្តដែលមានការសម្ដែងជូនរបាំចម្រុះជាតិសាសដែលមានដូចជាចិនវៀតណាមជប៉ុនកូរ៉េនិងមានឈុតកំប្លែងខ្លីៗនិងព្រេងរឿងព្រេងនិទានខ្មែរជាមួយនឹងសម្ដែងអាកាយនៃកាយវិការអ្នកសម្ដែងផងដែរសម្ដែងរឿងរាល់ថ្ងៃសុខសៅអាទិត្យវិលីម៉ង 6 លោកអ្នកអាចទៅរកបន្ថយភាពនឿយហត់បាននៅក្លាសសិកណៃដែលមានអាស័យឋានទៅលេខ167 มันต้องทําใบគ្នាหมองบ้องมันอาจถ่อมมาไหนกาจังให้บ้ากูซ่าอันเองไม่กูซ่าไม่
ការចូលរួមពីវត្តមានតារាកយុក្រុមទី1អមដោយបទចម្រៀងដល់ពីរោះបាទពីតារាកយុរបស់យើងនៅលោកម៉ារីអូបាទអញ្ចឹងសម្រាប់អស់លោកសិស្សអ្នកទាំងអស់គ្នាបានស្គាល់នៅវត្តមានក្រុមទី1ហើយគឺមានវត្តមានលោកម៉ារីអូនិងកញ្ញាណយ ចាំបាទទី2គឺជាតារាចម្រៀងនៅព្រឹត្តិការណ៍ Big Man ចាខ្ញុំមិនដែរចេញបានម្នាក់ប្រមាណវល់ហើយខ្ញុំចេញបានបួនវល់បួនវល់ហើយចាលោកម៉ារីអូបាទគឺចេញ5វល់ហើយនឹងមានចេញវល់20 ក្រាំខាងមុខនេះចាចាមើផ្នែកកាត់ចិនហ្នឹងចូលរួមថ្ងៃនេះអាចយកឈ្នះទេមើលទៅបាទនិយាយរួមសង្ឃឹមម៉ោងហ្នឹងសង្ឃឹមហើយចិត្តសុភិរយចិត្តសុភិរយបាទអរគុណអញ្ចឹងជូនពរក្រុមទី1ទទួលបានជោគជ័យ បាទឥឡូវនេះបងប្អូនបានជួបនៅវត្តមានតារាកយុក្រុមទី1រួចហើយជាបន្តទៀតជួបនៅវត្តមានតារាកយុក្រុមទី2ការអូនចាំសិនបានអត់ហេហាហាមិនមែនទេបងដឹងថាបងបាយគ្នាមួយអូនហើយតែមុនបាយគ្នាមួយអូនបងសុំអូនមួយនាទីបានអត់អត់ទេហើយអោលឹកមុនអត់ឆ្អែទេមិនទេអត់ទាន់ឆ្អែទេអត់ទេតែម្ដងនេះទៀតឆ្អែទេអត់ទេសង្សារចាំណ ក្រុមទី2ក៏មិនឲ្យចាញ់លោកម៉ារីអូដែរបានលោកបរិញ្ញាក៏មានបទចម្រៀងបទដល់ពីរោះជូនដល់ពុកម៉ែបងប្អូនអ្នកស្ដាប់កំសាន្តអញ្ចឹងសូមសម្ដែងស្វាគមន៍មកវត្តមានក្រុមទី2បាទលោកបរិញ្ញានិងកញ្ញាអូលីកាចា៎អ្នកទាំងពីរក៏អញ្ជើញមកពីព្រឹត្តិការណ៍ Big Man ដូចគ្នាចា៎ចូលរួមនៅក្នុងកម្មវិធីនេះគឺជាលើកទី1លើកទី2នេះអ្ហាលើកទី2ហើយចា៎លើកមុនឆ្នាំឯងចា៎ចាញ់បង តែលើកនេះយើងមកមួយដៃគូឲ្យយើងពីព្រឹត្តិការណ៍តែមួយអញ្ចឹងសង្ឃឹមឈ្នះទេសង្ឃឹមបងសង្ឃឹមចា៎សង្ឃឹមច្រើនអញ្ចឹងសម្រាប់ឱកាសនេះមើលទៅមុខលោកម៉ារីអូមិនដែរអាចស៊ី ចិត្តសັບហើយយីសັບតម៉ារីអូមែនទៅអូនេះគេ50%ម្នាក់អញ្ចឹង100%100%បាទអរគុណអញ្ចឹងសូមជូនពរក្រុមទី2ទទួលបានជោគជ័យអឺលោកម៉ារីអូមួយដៃគូគេប៉លោកបញ្ញាមួយដៃគូគេគឺសិតតែសង្ឃឹមហ่ะនិយាយរួមឲ្យតអ្នកចូលរួមកម្មវិធីចៃឆាសិតតអ្នកសង្ឃឹមទាំងអស់ប៉ុន្តែក្រុមទី3គេថាកុំមើងងាយសោះក្រុមទីក៏ខ្លាំងដែរជួយជាមួយគាត់ទាំងអស់គ្នា ឲ្យបងសុំទោសដែលបងប្រាប់ពីស្រឡាញ់ពូអូនសេខ្ញុំមានសង្សារហើយតែខ្ញុំអរគុណនឹងក្តីស្រឡាញ់របស់ឯងណាខ្ញុំមិនអាចស្រឡាញ់បានទេតែបងត្រឹមសុំត្រឹមបារម្ភពីអូនក៏បងអស់ចិត្តដែរសេចក្តីចិត្តរបស់ឯង
តែមែនតើណាសម្រាប់វត្តមានរបស់លោកសែមរដូវជាវត្តមានរាជយុទ្ធទាំងអស់នៅក្នុងផលិតកម្មBigman ជូនដល់បងប្អូនអ្នកគ្នាសូមសម្លេងស្វាគមន៍ដល់អ្នកគ្នាជូនដល់លោកសែមនិងអ្នកទាំងពីរក៏អញ្ជើញមកពីផលិតកម្មBigman ដូចគ្នាអញ្ចឹងទាំងបីក្រុមនេះគឺមកពីផលិតកម្មតែមួយអញ្ចឹងដល់ពេលប្រកួតគ្នាអញ្ចឹងមិនដែរតាំងតៃអីមកទៅមានអារម្មណ៍ថាប្លែកសុបាយប្លែកហើយបាទអត់ដឹងលេងហ្នឹងប្លែកសុបាយហ្នឹងដល់លេងសុបាយម
ខ្ញុំសូមចម្រៀងរបស់តែទំចាញ់ហើយមានការគ្រប់គ្រងពីសំណាក់បងប្អូនណាឥឡូវចង់ឲ្យបកស្រាយគួងបន្តិចណាបានតែបងបាទអរគុណចឹងសូមសម្លេងស្វាគមន៍មកឲ្យញ៉ាដល់លេខទាំងអស់គ្នារស់ជូនណាមួយ២អូនជាយាមចាំតែបងវិញជាយាមភ្លេចកិច្ចមិនចង់បកក្រោយដូចទឹកភ្លេងស្រុកជប់